ការគណត្រួតក្រមបានតួតជ្រើសជាតិកម្ពុជាបានដាក់ក្តីរំពឹងថាកីឡាករខ្សែប្រយុទ្ធជូមមុខកម្ពុជាច័ន្ទវតនការកៅសុកភេងប្រាក់មនីឧត្តមនិចថេឡឺនិងខ្សែបំរើប្រយុទ្ធច្រឹងពររតគួយសកំភៈអាចនឹងជាប់ជ្រើសជាតិសាជីថ្មីម្ដងទៀតនាព្រឹត្តិការកីឡាស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះគណៈដែលអ្នកចាត់ការទូតទៅក្រមជ្រើសជាតិកម្ពុជាបង្ហើបពីការជ្រើសយកកីឡាករលឺអាយុផងដែរនោះ លោកកៃសុគីហុងដាបានទុំលាយប្រាប់អ្នកគាំទ្រអំពីផែនការជ្រើសរើសក្រុមជម្រើសជាតិ២ឈុតគឺឈុតអាយុក្រោម22ឆ្នាំនិងឈុតលឺអាយុដើម្បីចូលរួមប្រកួតប្រចាំជាមួយក្រុមបੰដាជម្រើសជាតិមក២ក្នុងតំបន់ដើម្បីប្រជែងយកមេដាយណាមួយពីព្រឹត្តិការណ៍ SEA Games លើកទី32នៅកម្ពុជាកីឡាករច័ន្ទវតនការកៅសុកភេងប្រាក់មនីឧត្តមច្រឹងពររតគួយសកុមភៈ បានរបូតកើយអីក្រមជំនឿជាតិអស់ជាច្រើនឆ្នាំក៏ព្រោះតែសហព័ន្ធបាល់ទាត់កម្ពុជាមានផែនការបណ្ដោះធ្នាលយុវជនដោយក្រមជំនឿជាតិភិច្រើនទាំងชุดតូចនិងชุดធំចម្រាញ់យកតែយុវជនសុទ្ធដែលធ្វើឲ្យក្រមជំនឿជាតិមិនទៅធ្វើបានលទ្ធផលគួរប្រសើរនោះឡើយដូច្នេះការផ្លាស់ប្ដូរយុទ្ធសាស្ត្រថ្មីនេះអាចនឹងមានប្រសិទ្ធភាពឲ្យអ្នកគាំទ្រកម្ពុជាក៏ចង់ឃើញកីឡាករល្បីៗទាំងនោះបង្ហាញខ្លួនសារជាថ្មីផងដែរទោះយ៉ាងណា ពីពិតជាมันមានភាពងាយស្រួលនោះទេក្នុងការតេសសមត្ថភាពដែលមានកម្រិត30តោននិង15ដែលលោកកៃស៊ូគី Honda បានកំណត់ លោកកៃសូគីហុងដាធ្លាប់បានបញ្ជាក់ថាជាលេជិនឬមិនមែនលេជិនដើម្បីបានជាប់ជម្រើសជាតិកម្ពុជាកីឡាករទាំងអស់ត្រូវតែធ្វើតេស្តយ៉ាងណាកីឡាករមួយចំនួនក៏បានធ្លាប់ចេញពីក្រុមជម្រើសជាតិក៏ដោយសារការកំណត់នៃការសារល្បងនេះដែរសង្ឃឹមថាកីឡាករកាលសុកភេងប្រាក់មនីឧត្តម ច្រឹងបរដ្ឋគួចសកំភៈច័ន្ទវឌ្ឍនាកាអាចនឹងពង្រឹងសមត្ថភាពរបស់ខ្លួនឲ្យបានដល់កម្រិតដែលលោកកៃសុគីហុងដាចង់បានដើម្បីស្រោបទាញគេឈ្មោះពីអ្នកគ្រប់គ្រងរបស់ខ្លួនឡើងវិញ